Hello អ្នកអរគ្នាអ្នកស្លាញ់គុណអ្នកក្រដូចខ្ញុំអត់មានឯងគេចង់រាប់អានខ្ញុំទេខ្ញុំចង់មានមិត្តភ័ក្តិអ្នកអរគ្នារាប់អានខ្ញុំអត់នេះហើយខ្ញុំស្វាយមកខ្ញុំហើយវាមិនមែនជារបស់ប្រែនេះខ្ញុំអត់ស្រែងងៅហ្មងណាតែខ្ញុំដឹងដែរថាដល់ពេលខ្ញុំសុំអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាវាធុញខ្ញុំមិនមែនសុំបេះដូងសុំអីទេចង់ឲ្យអ្នកទាំងអស់គ្នាចុចចុចអាកន្លែង profile ខ្ញុំហើយចុចកន្លែងទៅកូនបើពួកម៉ាក់ហៅហើយកុំឲ្យខានចាំងាប់ចាំម៉ែធ្វើបុណ្យនោនោនោស្លាញ់រោតអ្នកមានអ្នកប្រែនតែមានឡានជីអ្នកមានម៉ូតូជីអត់ស្លាញ់ទេតែខ្លួនឯងមានស្អីសូម្បីតែម៉ូតូជីបានតែមុខស្អាតសាច់សតែចរិតពេញបច្ចឹមជ័យទេនៅស្រីចឹងអាណាបានធ្វើប្រពន្ធលាយហ្មងមានសល់ទេបើសម្រាប់ខ្ញុំវិញនៅស្រីដែលចេះຕົកចេះដាក់ចេះសំអាហ្នឹងបានត្រូវចិត្តខ្ញុំទោះអត់ស្អាតក៏ដោយថ្ងៃក្រោយវានឹងមានហៀហោហ្មងបាច់ចាំទៅហោនៅស្រីស្អាតច្រឹកម្បានេះសាច់សអត់ពីចុចជីកតោត្រូវថ្ងៃម្បានហោសាឡាទៅហោណាហោទៅសម្រាប់ខ្ញុំខ្ញុំមកអ្នកចេះຕົកចេះដាក់អាហ្នឹងបានខ្ញុំស្លាញ់ស្លាញ់ងាប់មកឆ្ងាញ់មកចោលចាំមកផងចាំពីខ្ញុំនិយាយណែឥឡូវចង់និយាយថាអ្នកសិតកូនត្រីដែរនេះឡើងមកលឿមកកណោនៅកំពង់ធំកំស្រឡាញ់គេភ្លេចស្រឡាញ់ខ្លួនឯងកូនអើយស្នេហាធ្វើឲ្យកូនរីករាយស្នេហាធ្វើឲ្យកូនសោកសៅស្នេហាធ្វើឲ្យកូនមានសេចក្តីសុខតែស្នេហាក៏ធ្វើឲ្យកូនមានសេចក្តីទុក្ខពិសេសស្នេហាធ្វើឲ្យកូនសើចហើយវាក៏ធ្វើឲ្យកូនយំបានដូចគ្នាឲ្យស្នេហ៍អើយស្នេហាអ្នកពិតជាអស្ចារ្យពេកហើយពាក្យតែពីរម៉ាត់សោះមិនដេកឡើយក៏ធ្វើឲ្យមនុស្សមួយផែនដីវងវែងវងវាន់អស់ដោយសារអ្នកអ្នកខ្លះព្រោះតែសេចក្តីស្នេហាដល់ថ្នាក់ហ៊ានប្រហារជីវិតខ្លួនឯងនិងអ្នកដតីព្រោះតែស្នេហាហ៊ានអាសាច់សម្រក់ឈាមព្រោះតែស្នេហាហ៊ានកសាងកំហុសច្រើនរាប់មិនអស់ព្រោះតែស្នេហាសុខចិត្តធ្វើឲ្យខ្លួនឯងលំបាកវេទនាស្ទើរស្លាប់ចូលមើលតែតែវ៉ាចូលចូលមើលចុចបេះដូងមួយមកចាំបីអស់ម្លងក៏អីអូយចាំចាំអូយអ្នកចាប់ទៅទៀតចុះទៅអូយបាច់អាយ
No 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 no. មិនលំលំមែនអើឥឡូវឯងទៅណាចាមិនហុងទឹកអូយហេតុម៉េចក៏អាយប្រាស្រ័យគេទៅចូលក្នុងទឹកហ្នឹងឯងទៅក្នុងទឹកហ្នឹងបាទឯងទៅធ្វើអីគេក្នុងទឹកអឺវីដេអូផ្ញើទៅនេះអឺម្ចាស់ខុននេះ TikTok នេះកូនបើ2019គេនិយាយថាមនុស្សស្អីស្រីស្អាតនេះប្រុសគីអញ្ជើញចង់និយាយថាមនុស្សប្រុសដែលនាងឯងគីនឹងជើងហ្នឹងមិនដឹងមនុស្សប្រភេទណាទេកុំមើលងាយពូប្រុសៗពេកនាងអើយមែនប្រកាសថានាងឯងយកប្តីអ្នកមានហ្នឹងនាងឯងសុបាយចិត្តទេហើយក៏មិនមែនអ្នកគេយកប្តីអ្នកក្រហ្នឹងណាបើគេប្រកាសថាគេពិបាកចិត្តដែរទៅចាំទៅកុំស្អីណាមនុស្សប្រុសអីខ្លួនស្អាតគីអញ្ជើញស្អាតបៀបអញ្ចឹងគីអញ្ជើញបានណាមនុស្សអញ្ជើញបើមនុស្សហ្នឹងយកទៅបំផ្លាញគ្នាទៅវិញទៅមកហ្នឹងអញ្ចឹងមុននិយាយគូពិចារណាផងអើយឯងស្គាល់ណាមខ្លាំងឯងស្គាល់កពុជមិនស្រួយមកឯងប្រាប់ហែដឹងកពុជមិនស្រួយប្រាប់ពុកម៉ែដឹងបងប្អូនទាំងអស់សល់តែមិនស្រួយមួយឯងនៅរស់សប្ងាយកាលនោះចាប់ពុកអស់ហើយដូនណាដែរឈ្មោះអាក្លោឯណាកាច់អូចុះដៃនៅដុំណាអូនខ្ញុំនៅភូមិស្ងាត់សង្កាត់ស្ងៀមស្រុកបង្ហូរឈៀមខេត្តកាប់ចាក់និយាយទៅពួកអ្នកភូមិខ្ញុំនឹងស្លូតស្លូតទេឲ្យតាតដេតដេគាត់ដេកកាប់គ្រៀនលេងចឹងណាដើម្បីរាប់អានមិត្តអូយសាហាវម៉ែអូនណារាប់អានមិត្តនេះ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 ខ្ញុំមិត្តភក្តិមកចាក់ខោនណាគេចង់ញ៉ែមិត្តភក្តិខ្ញុំមើលមុខខ្ញុំផងបើចង់ញ៉ែវាញ៉ែខ្ញុំសិនយល់ហើយអត់សក់មកនេះមានអ្នកណាកំហោធ្វើសង្សារលេងលេងឯងធ្វើសង្សារលេងលេងឯងមកកត់ហើយតែធ្វើសង្សារគ្នាលេងលេងស